បាទសួស្តីបងប្អូនអរគ្នាជាពិសេសគឺបងប្អូនដែលកំពុងតែរៀនថ្នាក់ទី11បាទហើយក៏សួស្តីដែរដែលកាន់បងប្អូនទី12ចានឹងទី10ហើយអ្នកស្រាវជ្រាវមកគ្នាទាំងអស់បាទអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូទី9ដែលស្តីពីការអនុវត្តទៅលើស្វីតនិពន្ធធូរនិមិត្តនិងទំនាក់ទំនងទូរីស្វីតសម្រាប់ក្រុមខ្ពស់បាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានលំហាត់តែ2ទេហើយសម្រាប់លំហាត់អានវត្តនេះខ្ញុំនឹងចេញវីដេអូមួយទៀតជាចុងក្រោយហើយខ្ញុំនឹងបង្រៀនវិជ្ជាអនុមានរូបគណិតវិទ្យាបាទដែលក៏សម័យមុនគេហៅថាវិជ្ជាកំណើនោះបាទហើយខ្ញុំនឹងចាប់ផ្ដើមទៅដល់ exponential បាទហើយថ្ងៃមុនខ្ញុំសុំទោសដែរដោយសារតែខ្ញុំគិតថាមេរៀនជាមួយ complete ក្នុងនាទី10តែពិតមែនទេក្នុងទី11បាទហើយខ្ញុំនឹងព្យាយាមចេញមេរៀននឹងឲ្យបានលឿនដែរបន្ទាប់ពីមេរៀន exponential បាទហើយនឹងអនុគមតកូនមានបាទដើម្បីបងប្អូនមានចំណេះដឹងបន្ថែមបាទចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនអំពី sweet 2ដែលមានរៀងដូចនេះបាទអញ្ចឹងបើសិនជាបងប្អូនជួបរៀងអញ្ចឹងបងប្អូនត្រូវដឹងថាទៅខ្លោណាបាទព្រោះកន្លងមកយើងជួបតែអិនអត់ទាន់មានអានេះណានេះសេងអត់ទាន់និយាយអញ្ចឹងបើសិនជា n + 2 n + 1ហើយនឹង n អានឹងយើងតាំងវាជាសមីការដឹកទី2មកបាទប៉ុន្តែដល់ពេលមាន3ចេះគឺកន្លឹះមកវិញយើងតាំងវាដឹកទី3មកហើយយើងរករឹសវាមកហើយយើងតាំងចុះឡើងចុះឡើងអាចរកទូទី n មកវាឃើញប៉ុន្តែសម្រាប់អានេះវាមាន d ណារៀងមកវាគឺមានថា vn + ពី មក UN ឬក៏បូកដកឯណាអឺ UN បូក1 UN ហើយនឹងបូក D កន្លែងគឺ D បាទចំនួន T អញ្ចឹងបើសិនយើងជួបអញ្ចឹងយើងធ្វើយ៉ាងណាបាទអានឹងខ្ញុំធ្លាប់បង្រៀនម្ដងហើយគាត់តែរំលឹកឡើងវិញតែអាដេក្រីទី3នេះក៏អត់ទាន់រៀនទេហើយនៅពេលវីដេអូចុងក្រោយនោះគឺខ្ញុំបង្ហាញមករៀងទៀតបាទតាមពិតមិនមែនថាអ្វីខ្ញុំបង្រៀនអស់រៀងវាច្រើនបន្តែវាតកតងជាមួយនឹង logarithm exponential តាក់ទងជាមួយនឹងនេះដែលខ្ញុំនិយាយមុននោះគឺមេរៀនកុំភ្លេចបាទអញ្ចឹងដោយសារយើងរៀនអត់ទាន់ដល់ជាខ្ញុំអត់ទាន់ដាក់លំហាត់ទេបាទឥឡូវកុំអោយវិញឆ្ងាយយើងទៅមើលការបកស្រាយការបញ្យលទាំងអស់គ្នាបាទអញ្ចឹងដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងថាបើសិនជាវាមានចេះអត់មានបូក D អានេះបើសិនជាណែអមថាបូកជាមួយនឹង5អញ្ចឹងមកអានឹងគឺហៅបូក D ចុងក្រោយអញ្ចឹងយើងមានទីសាសដូចនឹងអាលំហាត់មួយក្រោមហ្នឹងឥឡូវនេះគឺខ្ញុំអញ្ចឹងដល់ពេលយើងជួបអញ្ចឹងយើងយកទៅមកថាយើងយកអានេះដែលអត់មានទេអានេះបូក1បូក2បូក3អញ្ចឹងវាទៅជាសមីការដឹកទី3ខ្ញុំមកថា x សេកុន3ស្មើជាមួយនឹង9ណា x សេកុន2ដកជាមួយនឹង26 x បូក24បាទនេះដែលយើងយកណាព្រោះយើងយកដោយថាអានេះវាអត់មានទេអានេះបូក1មាន1ដេក្រេបូក2មាន2ដេក្រេបូក3មាន3ដេក្រេបាទខ្ញុំគិតថាបងប្អូនយល់ហើយអាសមីការសម្គាល់នេះអញ្ចឹងយើងចាប់ផ្ដើមបោះវាអីចឹងទៅបាទនៅពេលដែលយើងបោះវាឥឡូវនេះខ្ញុំ copy ទាំងអស់គ្រាន់តែខ្ញុំលុបសញ្ញាអីចឹងទៅអូវាចំណេញពេលអញ្ចឹងអា9នេះបូកបោះទៅនោះដកបាទអូអា26នេះដកបោះទៅនោះវាបូក
24នេះបូកមកទៅនោះវាដកបាទអញ្ចឹងអានេះវាទៅជាស្មើសូន្យបាទអញ្ចឹងសម្រាប់សមីការដេគ្រីទី3នេះបើសិនជាយើងយក x ស្មើ2ណាអានេះគឺខ្ញុំធ្លាប់បង្រៀនពីមុនហើយយើងរកអារឹសងាយរបស់វានោះបាទអញ្ចឹងបើសិនជាយើងយក x ស្មើ2មកចំនួនវា2 / 3គឺ8បាទដកជាមួយនឹង2ការ៉េនេះគឺវា4បាទ4 4 9ដង36បាទយើងតេសមើលណាបាទអូឥឡូវនេះ26 គុណនឹង2ប្រហែលវា52បាទអញ្ចឹងដាក់មក52ដកជាមួយនឹង24ឥឡូវយើងស៊ីសងមើលថាតើវាស្មើសូន្យឬក៏អត់ទេអញ្ចឹងអានេះ8និងអានេះវាទៅជា60បាទ60 36 + 24 + 60អញ្ចឹង60 + 60 + 60 0អញ្ចឹងវាថា x ស្មើ2ណា x ស្មើ2ជារឹសរបស់សមីការនេះបាទអញ្ចឹងយើងចាប់ផ្ដើមឆ្នៃវាយ៉ាងណាឲ្យចេញ x + 2មកយើងអាចទីរឹស2ផ្សេងទៀតបាទអញ្ចឹងយើងមើលបាទអញ្ចឹងនាំឲ្យយ៉ាងម៉េចអានេះគឺខ្ញុំយកទាំងអស់មកគ្រាន់ខ្ញុំបំបែកវាតាមក្រោយបាទអញ្ចឹងអានេះដើម្បីបាន x + 2ខ្ញុំសរសេរដកចេះមកប៉ុន្តែដោយសារនេះវាដកចឹងខ្ញុំដាក់ដក7 x ការ៉េអញ្ចឹងមកបាទឃើញដល់ពេលយើងស៊ីសងមកនេះវា9វិញហើយនេះ26អញ្ចឹងកន្លែងនេះយើងដឹងថា2អញ្ចឹងយើងត្រូវដាក់ថាបូក14 x បាទបើសិនជាបូក14 x ហើយដើម្បីបាន26ត្រូវបូកប្រមាណត្រូវបូក10 12បាទឃើញហើយអានេះយើងឆ្នៃវិញអានេះបូកនេះចេញ9នេះ19ណាអានេះឆ្នៃមួយនេះបាន 26x បាទ24យើងមិនបាច់ឆ្នៃទេព្រោះយើងនឹងទាញវាទៅវានឹងឃើញរៀងវាហើយបាទអញ្ចឹងយើងនៅពេលនេះយើងចាប់ផ្ដើមទាញទៅអានេះយើងទាញ x ជាកតាបាទអឺយើងទាញ x ជាកតាដើម្បីរករើសបើ o យើងទាញ x ការ៉េអានេះណាបាទអញ្ចឹងបើសិនយើងទាញ x ការ៉េចេញវានឹងសល់អីបាទនេះវានឹងសល់ x ដល់2បាទអអានេះបើយើងទាញ 7x ចេញវាសល់អីបាទទាញ 7x ចេញមកវានឹងសល់ x ដល់2ដូចគ្នាហើយនេះបើខ្ញុំទាញ12ចេញបាទវានឹងសល់ x ដល់2ដូចគ្នាបាទអញ្ចឹងស្មើ0រហើយខ្ញុំចាប់ផ្ដើមទាញអា x ដល់2នេះជាកតាទៅបាទអញ្ចឹងវានឹងសល់អីបាទកន្លែងនេះអញ្ចឹងវានឹងសល់ x ការ៉េបាទ x ការ៉េដល់ 7x បាទបូក12បាទនេះស្មើ0អញ្ចឹងយើងធ្លាប់រៀនកន្លងមកហើយថាគណថា a គុណនឹង b ស្មើ0ចេះកតានីមួយៗស្មើ0អញ្ចឹងមានថាឲ្យកតានេះស្មើ0ប៉ុន្តែខ្ញុំមិនទាន់ឲ្យទីហើយខ្ញុំនឹងព្យាយាមបំបែកអាម្ដុំនេះទៀតបាទអញ្ចឹងអានេះបើសិនជាយើងយក x ស្មើ3ណា3វាដង9 9 + 12 21 3 7ដង21អញ្ចឹង + 21ដង21គឺ0អញ្ចឹងវាថាអានេះវាមាន x ដល់3នៅក្នុងហ្នឹង x ស្មើ3នៅក្នុងហ្នឹងអញ្ចឹងយើងចាប់ផ្ដើមឆ្នៃវាតទៅទៀតបាទអានេះមកអញ្ចឹងអានេះយើងចាប់ផ្ដើមសរសេរថាម៉េចថា x ការ៉េបាទ x ការ៉េដល់3 x
ដក4អីណាបូក12ស្មើ0អញ្ចឹងយើងតទៀតទៅអានេះឥឡូវខ្ញុំកូពីនេះមកចឹងតែពេលដែលយើងទាញឥឡូវខ្ញុំធ្វើមួយមួយសិនចុះកន្លែងបងប្អូនថាអត់ទាន់ចឹងតែពេលដែលខ្ញុំទាញនេះចេញបាទនៅពេលដែលខ្ញុំទាញ x ចេញម្ដងនេះវាទៅជាអេកត់ណាឲ្យ x ដល់3ដល់អានេះខ្ញុំទាញ4ចេញបាទនៅពេលដែលខ្ញុំទាញ4ចេញអានេះវាទៅជា x ដល់3ដូចគ្នាបាទចឹងស្មើ0មកចឹងខ្ញុំបានយ៉ាងម៉េចចឹងក៏ក្នុងនេះយើងទាញ x ដល់3ចេញមកអានេះសល់ x ដល់4ក្នុងនេះចឹងខ្ញុំសរសេរជាកតាយកបណ្ដោយព្រោះគិតថាបងប្អូនចេះអស់ហើយអានេះបាទតាំងដាក់ទី6បាទចឹងអានេះខ្ញុំបាន x ដល់3កតាឲ្យ x ដល់4មកស្មើ0ចឹងនៅពេលនេះយើងបានណាស់ថាយ៉ាងម៉េចបាទនាំឲ្យ x ស្មើ2ឬ x ស្មើ3ឬ x ស្មើ4បាទនេះអញ្ចឹងតាមមេរៀនដែលយើងរៀនកន្លងមកយើងបំបែកវាណាអញ្ចឹងខ្ញុំដាក់ផ្កាយនេះមកថាចំពោះ x ស្មើ2បាទចំពោះ x ស្មើ2យើងសរសេរបានប៉ុណ្ណេះបាទខ្ញុំយកអានេះមកប្រើមកឬក៏យើងយកអានេះមកប្រើក៏បានដែរតែយើងកុំទាញ x ជាកតាបាទឥឡូវខ្ញុំយកជាប៉ុណ្ណេះមកមូលហេតុអីបានយើងអត់ទាញ x ជាកតាដោយសារតែយើងនឹងជំនួសតម្លៃវាចូលទៅវិញបាទតម្លៃអានេះខ្ញុំសរសេរចេះមកខ្ញុំដាក់វងកញ្ចក់ដែលនេះយើងទាញមេគុណចេញណាអានេះយើងទាញមេគុណចេញមកអានេះវាសល់2សល់12ខ្ញុំដាក់ប៉ុណ្ណេះមកបាទហើយអានេះយើងទាញមេគុណ12ចេញដែរអានេះវាសល់12បាទសល់ប៉ុណ្ណេះយ៉ាងណាពេលយើងបានដល់ប៉ុណ្នេះយើងប្រអានេះមិនអ៊ុយអានបាទយើងយកវាណាអញ្ចឹងយើងជំនួសវាចូលទៅវិញមកដើម្បីរោគរៀងថ្មីរបស់សមីការនោះសមីការសម្គាល់អញ្ចឹងអានេះវាបានអ៊ុយអានបូក3ដល់2វាអានបូក2ស្មើឥឡូវយើងបោះអានេះម្នាក់វិញមកបាទវាស្មើជាមួយនឹង7បាទអឺ v n បូក2ដល់2 v n បូក1បាទអានេះទៅជាដល់12បាទ v n បូក1ដល់2 v n បាទនេះអញ្ចឹងស្មើប៉ុណ្ណេះអញ្ចឹងបានប៉ុណ្្នេះបើសិនជាយើងយក TN បាទអានេះវាយូរយូរត្រង់ថាយើងតាំងអីច្រើនញីញ៉ៃទេបាទ TN នេះហើយខ្ញុំយក TN នេះស្មើនឹងប៉ុណ្្នេះអញ្ចឹងបើសិនជាយើងយកប៉ុណ្្នេះ
ចឹងយើងបានមិនទេអានបូក1វាមិនស្មើនឹងប៉ានេះបាទអានេះវាត្រូវការតាងច្រើនជាន់បាទចឹងទេអានបូក2បងប្អូនមើលតើអាចតន់បានបាទចឹងស្មើប៉ានេះចឹងអានេះខ្ញុំលុបមកកញ្ចក់ចេញតើបាទចឹងបើស្មើប៉ានេះនាំឲ្យយើងបានបាទទម្រង់ថ្មីរបស់ស្វីតយើងនេះចឹងអានេះវាទៅជាទេណាអានបូក2ស្មើជាមួយនឹង7បាទទេអានបូក1ដល់ដល់ 2TN បាទនេះគឺស្មើចឹងបាទអញ្ចឹងអានេះយើងចូលឡារៀងដែលយើងធ្លាប់រៀនកន្លងមកអត់មានអានេះវាមានតែប៉ុណ្ណឹងក្រេទី3ឥឡូវយើងពង្រួមមកដល់ក្រេទី2ណាអញ្ចឹងបើសិនជាយើងយកយក A ណាអញ្ចឹងយកខ្ញុំដាក់ជាសមីការសម្គាល់បណ្ដាលបើយើងច្រើនអញ្ចឹងនៅថាអាករេបាទដណាដ7អាបូក12បាទស្មើ0បាទយើងបាននេះថ្មីអញ្ចឹងយើងចាប់ផ្ដើមរកដេលតាវាមកបាទនាំឲ្យតាម discriminant យើងនោះអញ្ចឹងខ្ញុំអញ្ចឹងមកស្មើចឹង B ក្រេវា49បាទដក 4AC ណាដក 4AC វាអញ្ចឹង4គុណជាមួយអានេះវាប្រហែល48បាទអញ្ចឹងវាស្មើ1បាទអញ្ចឹងយើង 4A អានេះ1 C 12អញ្ចឹង4 2 8 4 4អញ្ចឹង7 7 49អញ្ចឹង1ចឹងបើ1រឹស data របស់យើងក៏វាស្មើ1ដែរណានាំឲ្យរឹសបាទdata នេះស្មើ1ស្មើបូក10 1ធៀបប៉ុតទៅនោះបាទតែខ្ញុំដាក់ស្មើ1មកដើម្បីឥឡូវខ្ញុំដាក់បូក11កុំឲ្យបងប្អូនថាมันស្រូវច្បាស់ឥឡូវខ្ញុំវាអត់ចាំកន្លែងសញ្ញាបូកដកនោះអូនេះបាទអូដាក់មួយអញ្ចឹងបើសិនជារឿង data របស់ដក1អញ្ចឹងនាំឲ្យយើងបានបាទ h r នេះវាមានតម្លៃ2គឺស្មើជាមួយនឹងដក b ដក b គឺ7បាទដករឿង data ដក1លើ 2a គឺលើ2ស្មើប្រមាណស្មើជាមួយនឹង3បាទហើយ a មួយទៀតស្មើអី a មួយទៀតស្មើជាមួយនឹងដក b 7បូករើស data គឺបូក1លើ2 8ស្មើ4បាទអញ្ចឹងយើងបានរើសប៉ុណ្ណេះហើយយើងមកបំបែកអានេះបាទឬហើយបានយើងរកបិច្រាស់ទៅលើវិញអាហ្នឹងវាយូរយូរត្រង់ថាវាវែងហ្នឹងទីអញ្ចឹងចំពោះណា a ស្មើប្រមាណ a ស្មើ3អញ្ចឹងបើ a ស្មើ3យើងបានយ៉ាងម៉េចអាសមីការនេះបាទយើងបានថា a ណាករេដក 3a ណាឥឡូវខ្ញុំសរសេរចេះមក
បាទរីហើយដល់អានេះកណា3អានេះសល់4បាទ4អញ្ចឹងខ្ញុំទាញជាកតាមកវានៅសល់ A អានេះដល់3ហើយដល់សាញ់ទីដល់ចេញបាទនេះបាទស្មើ0អញ្ចឹងតែប្រព័ន្ធនេះយើងបានបោះចុះបោះឡើងយមកបានចេះអានេះស្មើបាទប៉ុណ្នេះយើងបើស្មើប៉ុណ្នេះយើងអានេះប្រដាំចេញពីតេបាទអញ្ចឹងអានេះវាទៅជាតែបងប្អូនយល់ច្បាស់ធ្វើកាត់ទៅបាទកុំអានេះបូក2ដល់3តេគុណអានបូក1បាទស្មើជាមួយនឹង4កតាឲ្យតេ n ដល់បូក1ដល់3តេ n នេះបាទអញ្ចឹងបើសិនជាយើងយក ln បាទអានេះវាច្រើនដូចខ្ញុំនិយាយអញ្ចឹងតែយើងតាំងវាបើយើងយក ln ស្មើប្រព័ន្ធនេះអញ្ចឹងនាំឲ្យ ln + 1របស់យើងស្មើអីមកប៉ុណ្នេះអញ្ចឹងមានថាវាជាស្វីតធូនីមៀតណាជាស្វីតធូនីមៀតដែលមានផលសង្រួមអផលធៀបរួមមកវាគឺស្មើប្រមាណស្មើ4បាទណា4នេះបាទអញ្ចឹងបើសិនជាវាជាស្វីតធូនីមៀតមានផលធៀបរួមមក4អញ្ចឹងយើងត្រូវរកt1 សិនបាទពោលទៅតង t1 ស្មើអី t1 នេះតាមទំនាក់ទំនងដែលយើងអូសំទោសអានេះ l បាទហើយមិន t នៅដដែលទេបាទនេះគឺ l អញ្ចឹង l1 របស់យើងស្មើអី l1 l របស់យើងយើងតាំងដោយប្រហែលនេះចឹង L1 វាស្មើជាមួយ T2 បាទ T2 ដល់ 3T1 ប៉ុន្តែ T2 របស់យើងស្មើប្រមាណបាទយើងដេញទៅលើវិញ T2 របស់យើងចេញពីណា T2 T2 វាស្មើជាមួយនឹង OY3 ដល់ 2OY2 នេះតាមទម្រង់ចំណងនេះណាអ៊ុយ3ដល់2អ៊ុយ2អញ្ចឹងវាអ៊ុយ3ដល់2អ៊ុយ2បាទហើយតាមមេរៀនលំហាត់ឲ្យគេឲ្យអ៊ុយ2គឺនេះឥឡូវខ្ញុំ copy អានេះបដ້ອຍមកបាទដាក់ចិត្តនេះដើម្បីស្រួលមើលបាទអញ្ចឹងអ៊ុយ3របស់យើងគឺកៅ9ដល់2ដងនៃអ៊ុយ2គឺ2គុណជាមួយនឹង29ស្មើប្រមាណអញ្ចឹងវាស្មើនឹង99ដល់អញ្ចឹង29ដល់18ណា18ខ្ញុំសរសេរលេខ8យ៉ាងមកត្រាទឹក1យ៉ាងមករួចហើយ2ដល់9415បាទស្មើ58អញ្ចឹងខ្ញុំដកមក99ដល់58អញ្ចឹង9ដល់8សល់19ដល់5វានៅសល់4បាទអញ្ចឹងវាថា T2 របស់យើងគឺវាស្មើ41បាទអញ្ចឹងបើ T2 ស្មើ41យើងចាប់ដើមរកទី1សិនបាទព្រោះវាតកតងនេះណា
ចឹងទី1ស្មើអីទី1ទី1តាមតំណាក់តំណងខាងលើនេះដដែលនេះចឹងវាស្មើអ៊ុយ2ដល់2អ៊ុយ1បាទទី1ស្មើជាមួយនឹងអ៊ុយ2ដល់2អ៊ុយ1បាទចឹងទី2របស់យើងស្មើ29បាទដកជាមួយនឹង2អ៊ុយ1ក៏18យើងគុណចូលបណ្ដោយតើបាទចឹង9ដល់8សល់1បាទចឹង2ដល់1សល់1បាទនេះចឹងដល់អានរបស់ប៉ុណ្ណេះហើយខ្ញុំយកមកជួសខ្លាំងនេះម្ដងមកស្មើទី2គឺ41បាទដកជាមួយនឹងអានេះ33%តើបាទចឹង40ដក33 37 7 1 8បាទចឹងនេះគឺ8ចឹង L1 ស្មើ8បើសិនជា L1 ស្មើ8ឥឡូវខ្ញុំទៅលាក់ចុះក្រោមនេះមកបាទមានថាយើងឥឡូវកំដាក់កុំច្រឡំបាទអានេះខ្ញុំដាក់ចេះមកបាទកុំឲ្យវាបងប្អូនមើលទៅស្មុគស្មាញបាទនេះបាទស្មើចេះមកអញ្ចឹងខ្ញុំបានថា LN បាទLN វាស្មើជាមួយនឹង8គុណជាមួយនឹង4ខ្លួន N ដល់1បាទអញ្ចឹងបើសិនជា LN មកយើងស្មើបបិននេះបើ LN ស្មើបបិននេះយើងបានយ៉ាងម៉េចនាំឲ្យនេះណានាំឲ្យខ្ញុំយកនេះមកដាក់មក អានេះវាមិនស្មើជាមួយនឹងប៉ានេះដែរបាទ អានេះយើងអាចច្នៃថាយ៉ាងម៉េច ឲ្យហៅថា2គុណនឹង4បើ8 2គុណ4អញ្ចឹងឲ្យ2គុណជាមួយនឹងបើ4អានេះវាបូក1វិញបាទប៉ុណ្ណេះបាទ វាស្មើតែគ្នាទេ អញ្ចឹងខ្ញុំចង់វាជាសមីការមួយសិនអានេះគឺចំពោះ a ស្មើ3ឥឡូវនេះចំពោះ a ស្មើ4បាទខ្ញុំដាក់ចិត្តចំពោះ a ស្មើ4ម្ដងអញ្ចឹងនាំឲ្យអានេះខ្ញុំយកសមីការនេះមកច្នៃវិញតើនេះកណ្ដាលឲ្យ4តើបាទអញ្ចឹងកន្លែងនេះគឺខ្ញុំដាក់4ដល់បី a បាទអញ្ចឹងខ្ញុំចាប់ដើមច្នៃវាទៀតបាទវាដែរដែរទេអញ្ចឹងវាទៅជា a សេគុណ2ដល់ 4a អាយ៉ាដល់ 4a អញ្ចឹងអានេះខ្ញុំទីដល់3ជាកតាខ្ញុំទីដល់3ជាកតានេះវាសល់ a ដល់4វិញបាទអញ្ចឹងតាពិតវាត្រូវស្មើ0ចេះតែខ្ញុំបោះមកហើយតើវាតែជាអានេះមកខ្នេះណាបាទអញ្ចឹងបានប៉ុណ្្នេះខ្ញុំលុបអានេះចោលបាទអញ្ចឹងប៉ុណ្្នេះអញ្ចឹងយើងចាប់ផ្ដើមជួសដល់យើងចាប់ផ្ដើមចាញ់ពីអីពីតេណានេះកន្លែងនេះអញ្ចឹងយើងចាប់ផ្ដើមជួសតេចូលវិញមកជាស្វីតដើមវាអញ្ចឹងវាថា
T N បូក2ដល់4 T N បូក1ស្មើជាមួយនឹង3បាទ3 T N បូក1បាទដល់ 4 T N បាទនេះបាទអញ្ចឹងបើសិនជាយើងយក sweet ណាមួយមកតែយក KN យើងព្យាយាមចំនួនបានច្រើនចេះដើម្បីឲ្យមើលទៅឃើញរៀង VN បូក1ស្មើអាតម្លៃលេខ T VN អញ្ចឹងមកបាទអញ្ចឹងគឺយើងអាចទាញថាវាជា sweet ធូនីមានបាទអញ្ចឹងគឺស្មើប៉ុណ្ណេះបាទចាំស្មើប៉ុណ្នេះមានថាវាជា sweet ធូនីមានហើយមានថា KN បូក1បាទស្មើជាមួយនឹងម៉ាន3ណាស្មើជាមួយនឹង3 KN បាទចឹងវាជា sweet ធូនីមានចឹងទៅរក K1 បាទ K1 យើងស្មើប្រមាណនេះ K1 ចេញវានេះណា K1 វាស្មើជាមួយ T2 ដល់បួនបាទបួនអឺ T1 បាទតែយើងដឹងហើយ T2 យើងប្រមាណខាងលើនេះ T2 41ណាយើងខ្ញុំដាក់ចូលមកស្មើជាមួយនឹង41ដល់ T1 របស់យើងប្រមាណ T1 11អញ្ចឹងអានេះវា44បាទចឹងបានប៉ុណ្្នេះយើងចាប់តាមស៊ីសងមកវាសល់ដក3បាទដក3អញ្ចឹងបើស្មើដក3យើងបានយ៉ាងម៉េចយើងបានថា KN បាទ KN ស្មើដក3អានេះវា3ដែរអញ្ចឹងវាគុណជាមួយឥឡូវខ្ញុំដាក់អានេះចេះចេះចុះបាទវាគុណជាមួយនឹង3គុណអន្តរ1បាទតែអានេះយើងទាញដកចេញក្រៅទៅជាដក3ហើយគុណអន្តរបាទអញ្ចឹងក៏បានព្រោះប៉ុណ្ណេះបើការអន្តរស្មើប៉ុណ្ណេះមានន័យថាអានេះនេះវាស្មើជាមួយនឹងដក3ហើយគុណអន្តរបាទខ្ញុំចង់វាជាសមីការ2អញ្ចឹងបើតាម1និង2យើងទាញបានយ៉ាងម៉េចបាទអញ្ចឹងបើតាម1និង2យើងទាញបានប្រព័ន្ធសមីការ1ដែលអាចឲ្យយើងរកតម្លៃនេះបានណាតម្លៃ TN នេះអញ្ចឹងខ្ញុំដាក់ចេះមកបាទហ្នឹងខ្ញុំយកវាចេះមកបាទអញ្ចឹងមកដល់កន្លែងនេះបើសិនជាខ្ញុំគុណក្រមនឹងដកណាគុណនឹងដកតើអានេះវាដកអអានេះដក3បូក4អញ្ចឹងវានៅសល់តែ TN ស្មើជាមួយនឹងណាអានេះវាទៅជា2គុណជាមួយនឹង4ស្វែងគុណ N បូកវិញណាពួកគុណដកនេះឡើងបូកបូក3ស្វែងគុណ N មកអញ្ចឹងបើសិនជា TN យើងស្មើប្រព័ន្ធនេះឥឡូវយើងចាប់ដើម TN ចេញពីណាយើងមើលទៅលើវិញបាទនេះ
ចឹងយើងបាននេះស្មើប្រពន្ធនេះបាទចឹងបាទនេះចាញ់ពីនេះណាខ្ញុំយកវាត្រាក់ក្រោមមកបាទចឹងអានេះខ្ញុំដាក់នៅក្រោមនេះមកតាមទំនាក់ទំនងយើងចងពីលើនឹងមកចឹងនាំឲ្យបាទណានាំឲ្យអានេះស្មើជាមួយនឹងប៉ុណ្ណេះបាទឥឡូវខ្ញុំចង់វាជាតំណង3បាទប៉ុន្តែយើងអត់ទាន់រកតម្លៃ UN បានទេយើងត្រូវប្រើរឹសមួយទៀតព្រមមិញនេះយើងចាប់ផ្ដើមចេញពីរឹសអឺចំពោះ x ស្មើ2ទេបាទនៅចំពោះ x ស្មើ3បាទអញ្ចឹងយើងវាវែងបាទដូចខ្ញុំបានជម្រាបបងប្អូនពីខាងដើមអញ្ចឹងអញ្ចឹងចំពោះ x ស្មើ3ម្ដងចឹងបើចំពោះ x ស្មើ3ខ្ញុំយកឲ្យលើនេះមកឆ្នៃពីដូចតែគ្នាទេខ្ញុំយកពីកន្លែងនេះមកបាទខ្ញុំយកវាមកឆ្នៃគ្រាន់តែធ្វើមិនឲ្យមានដក3ដក3នៅក្នុងហ្នឹងទៅបាទនេះចឹងអានេះយើងឆ្នៃឥឡូវខ្ញុំឆ្នៃវាកន្លែងនេះបណ្ដោយណាចឹងអានេះខ្ញុំដាក់វាជាដក3បណ្ដក3 x កេរីអានេះវាត្រូវដក6បាទដើម្បីសល់វិញនោះអញ្ចឹងដើម្បីឲ្យបាន3នៅកន្លែងនេះអានេះយើងត្រូវដាក់បូក18បាទព្រោះយើងអនាគតទៅយើងនឹងទាញវាជាកតាអញ្ចឹងបើបាននេះយក18ហើយអានេះវាត្រូវសល់ប្រហែលសល់8បាទអូ8 16 16ហ្នឹង26ណាបាទអញ្ចឹងបានប៉ុណ្ណេះយើងចាប់ប្រើឆ្នៃវាតទៀតតើអញ្ចឹងអកន្លែងនេះគឺយើងមិនទាញណាផ្សេងនឹងជាកតាទេត្រូវមុខនេះអញ្ចឹងយើងដាក់ចេះមកប៉ុន្តែអាមុខនេះអានេះយើងទាញបាទយ៉ាអានេះខ្ញុំទាញ6ចេញបាទដល់ពេលខ្ញុំទាញ6ចេញអានេះវាសល់អីក្រេអីក្រេដល់3បាទ 3x បាទហើយអានេះបើសិនខ្ញុំទាញ8ចេញវានៅសល់ x ដល់3ទៀតបាទស្មើ0បាទអញ្ចឹងផ្ដើមចាញ់ពីនេះមកយើងបោះវាម្នាក់វិញណាយើងបោះដើម្បីជំនួសតម្លៃ sweet នឹងចូលតើអានេះខ្ញុំដាក់ម្នាក់វាត្រូវស្មើឆ្លាស់គ្នាចឹងអា6នេះទៅបូកតែនេះទៅដកវិញបាទខ្ញុំគិតថាបងប្អូនតាមតន់ចំណុចហ្នឹងអញ្ចឹងនៅនេះយើងចាប់ដើមជួហើបងនេះយើងចាប់ដើមចេញពី UN ផ្ទាល់ណានេះនេះយើងចាប់ពីចេះមកតែ x របស់យើងគឺស្មើ UN បាទ UN បូក3មុខអីចឹងមកបាទមិនស្មើ UN ទេទេគឺខ្ញុំចង់និយាយថាផ្ដើមចេញពី U ដែលប្រើអញ្ញត្តិ N អាសន្ទុះក្រោមវាហ្នឹងអញ្ចឹងនាំឲ្យបាទអញ្ចឹងអានេះយើងបានយ៉ាងម៉េចហ៊ុយអានបូក3អីយ៉ាបូក3អូរស់ម៉ានេះទៀតបាទដក3ហ៊ុយអានបូក2បាទស្មើជាមួយ6បាទហ៊ុយអានបូក2
ដកណា3អុយហើយបូក1ដក8វិញហើយបូក1បាទដក3វិញអានមកនេះស្មើប៉ុណ្ណេះអញ្ចឹងបើសិនជាយើងយកCN បាទ CN ស្មើប៉ុណ្ណេះមកយើងជាយមច្នៃវាដើម្បីឲ្យកាន់តែរួមតូចទៅរួចហើយយើងរកបច្ច្រាសទៅវិញមកកម្មហាត់មួយនេះវាចង់ស៊ីពេល1ម៉ោង2ម៉ោងបាត់ហើយបាទយើងធ្វើអត់លឿនណាបាទតែត្រាប់ពូនពូនដែលឆ្លាតគាត់ស៊ីបានលឿនបំភ្លេតអញ្ចឹង CN មក2ស្មើប្រមាណប៉ុណ្ណេះអញ្ចឹងយើងមិនបានស្វីតថ្មីគឺ CN + 2ស្មើជាមួយ6 CN + 1បាទដក8 CN បាទនេះអញ្ចឹងនៅពេលយើងបានប៉ុណ្នេះយើងចាប់ដើមតាងសមីការថ្មីដោយតាង N ចុះបាទអញ្ចឹងយើងមិនបានណាសម្រាប់ការសម្គាល់វាគឺ n ការ៉េ -6n -8 ស្មើ0បាទនេះអញ្ចឹងយើងរកឫសសម្រាប់ការនេះមកអញ្ចឹងនាំឲ្យ data របស់យើងស្មើអី data ស្មើ b ការ៉េគឺ36បាទដល់ 4AC ប្រហែល48ដល់32បាទអញ្ចឹង32អញ្ចឹងបូកដកទៅវាសល់4បាទអញ្ចឹងបើ4យើងបានរើស data របស់យើងស្មើប្រមាណបាទរើស data របស់យើងវាត្រូវតែស្មើបូកដក2កន្លែងនេះស្មើណាខ្ញុំភ្លេចសញ្ញាស្មើបាទមកដល់2បាទនេះអញ្ចឹងតែប្រព័ន្ធនេះយើងអាចរក n អញ្ចឹងនាំឲ្យណា n របស់យើងមានតម្លៃ2អញ្ចឹងដក b ដក6អញ្ចឹងវា6ដករើស data ដក2លើ 2a គឺ2អញ្ចឹង6ដក2សល់4 4ចាញ់2បាន2បាទឥឡូវ n មួយទៀតស្មើជាមួយប្រមាណអញ្ចឹងវាស្មើជាមួយនឹង6បូក2លើ2នេះទៀតអញ្ចឹង8 8លើ2បាន4បាទអញ្ចឹងយើងសិក្សាចំពោះ n ស្មើ2បាទអញ្ចឹងបើ n ស្មើ2យើងបានយ៉ាងម៉េចអានេះយើងបានថា n ការ៉េដល់ pn បាទដល់ pn នេះឥឡូវខ្ញុំដាក់ចែកឲ្យចូលរៀងចេះមកអញ្ចឹងអានេះវាត្រូវវានៅសល់4អញ្ចឹងដល់ពេលខ្ញុំទាញ4ជាកតាអានេះវានៅសល់ n ដល់2បាទអញ្ចឹងត្រូវស្មើ0ចេះអញ្ចឹងដល់ពេលខ្ញុំបោះអានេះម្លេះមកអានេះវាអត់មានសញ្ញាដកទេដោយសារវាដកទៅហើយអញ្ចឹងខ្ញុំលុបអានេះចោលបាទស្គមតាប៉ុនប៉ុនតាមតាន់អញ្ចឹងនៅពេលនេះយើងចាប់ផ្ដើមជួសដោយ CN នេះវិញមកអញ្ចឹងនាំឲ្យបាទ CN + 2បាទដល់2
cn + 1បាទស្មើជាមួយនឹង4 cn + 1បាទដល់2 cn បាទនេះចឹងវាជា sweet អីវាជា sweet ធូនីមានតាហើយបើតែយើងតាំងវាមកតាំងទៀតដើម្បីមើលរៀងវាស្អាតបាទចឹងបើសិនជាខ្ញុំយកhn បាទបើខ្ញុំយក hn នេះស្មើនឹងប៉ុណ្ណេះមកអញ្ចឹងមានថា hn + 1បាទ + 1គឺស្មើនឹងប៉ុណ្ណេះអញ្ចឹងមានន័យថាវាជា sweet ធូនីមានបាទដែលមានផលធៀបរួមមកវាគឺស្មើ4អញ្ចឹងយើងត្រូវរក x1 បាទ x1 ព្រោះតកតងនៅការរកទូទាន x1 របស់យើងវាស្មើជាមួយនឹង c3 បាទអូអានេះខ្ញុំបកតាំងនេះខុសបាទតែពេលវាតមួយតាមកអញ្ចឹងវាតស្មើ c2 បាទc2 ដល់ 2c1 បាទប៉ុន្តែ c2 ចាញ់មកពីណាមករៀងទៅមើល c2 គឺអុយ3ដល់3អុយ2នេះតាមរដងនេះអញ្ចឹងយ៉ា c2វាស្មើជាមួយនឹងណាអុយ3ដល់3អុយ2បាទចឹងស្មើប្រមាណអុយ3របស់យើងស្មើប្រមាណពីខាងដើមខ្ញុំផ្លេចដូចជា99នេះអូខ្ញុំមានដាក់មកខាងក្រោមហើយបាទនេះចឹងវាស្មើជាមួយនឹង99ដល់ណា3គុណជាមួយនឹង29បាទស្មើប្រមាណដូចជាស្មើ41ដែរព្រោះស្មើ99ដល់អូមែនទេដូច្នេះនេះវាមានគុណ3អញ្ចឹង39ដល់27តាទុក2 3វាដល់6 6 2 8បាទ8អញ្ចឹងដកទៅស្មើប្រមាណ9ដល់7សល់29 3 31ស្មើ12បាទអូឥឡូវ C1 របស់យើងស្មើប្រមាណបាទ C1 របស់យើងវាត្រូវស្មើជាមួយនឹងអុយ2ដល់3អុយ1បាទគឺអុយ2ដល់3អុយ1បាទអុយ2របស់យើងនេះ29ដល់ណា3គុណជាមួយនឹង9បាទអញ្ចឹងវាស្មើ29ដល់39ដល់27 27ស្មើជាមួយនឹងដល់អស់ស្មើជាមួយនឹង2បាទអញ្ចឹងនាំឲ្យណាបាទរៀងវែងឆ្ងាយអញ្ចឹង x1 របស់យើងវាស្មើជាមួយនឹង c2 គឺមានន័យថា12ដល់2ដង C1
ឺ2គឺ4អញ្ចឹងមានន័យថាស្មើ8បាទអញ្ចឹងបើបានប៉ុណ្នេះហើយនាំឲ្យបាទ hn បាទស្មើអី hn វាស្មើជាមួយនឹង8គុណជាមួយនឹងនេះផលទីរយ4សេគុណ hn ដល់1ស្មើអីស្មើជាមួយនឹង2គុណជាមួយនឹង4ស្មើគុណ hn មកអញ្ចឹងបើ hn បើយើងស្មើប៉ុណ្នេះនាំឲ្យអីនាំឲ្យនេះនាំឲ្យ CN នេះវាស្មើប៉ុណ្នេះអានេះពីមុននេះខ្ញុំមានចង់ជាសមីការណាទេអូអានេះខ្ញុំទៅប្រើរឹសតែមួយទេបាទអញ្ចឹងខ្ញុំអានេះស្មើបាទខ្ញុំចង់វាជាសមីការ4បាទវិញឆ្ងាយណាស់បងប្អូនឥឡូវចំពោះ n ស្មើជាមួយនឹងប្រមាណ n នៃយើងស្មើ4បាទ n ស្មើ4ចំពោះ n ស្មើ4អញ្ចឹងយើងមិនបានដូចគ្នាបាទខ្ញុំយកកន្លែងនេះមកឆ្នៃបាទអញ្ចឹងអានេះនៅពី n ហើយ4វាមានថា n ដល់4អញ្ចឹងខ្ញុំដាក់អានេះដល់4អញ្ចឹងអានេះត្រូវដល់2បាទតែនៅពេលដល់ 2n ទីនៅពេលខ្ញុំទាញ2ជាកតាអានេះវាត្រូវនៅដល់4វិញបាទអញ្ចឹងនេះវាត្រូវចេះបាទរីហើយអានេះខ្ញុំដាក់ចេះសិនមកខ្ញុំត្រូវបោះអានេះមកណែអញ្ចឹងវាទៅជាអានេះវាស្មើចេះបាទខ្ញុំស្គាល់តាមប្រពន្ធយល់អញ្ចឹងបើសិនជាយើងយកអេយក y ក្រៃ n មកហើយ n ស្មើប៉ុណ្ណេះអាសំទោសយើងត្រូវត្រឡប់វាទៅវិញសិនបាទអញ្ចឹងអានេះវារាប់ចាំប្រាប់ចាំចាប់បានចេញពីណា n ចាប់បានចេញពី cn បាទអញ្ចឹងយើងវាទៅបាន cn អាយ៉ាសំទោស cn បូក2ដល់4 cn បូក1បាទស្មើអីស្មើ2បាទ cn ណាបូក1ដល់4 cn បាទនេះអញ្ចឹងបើសិនជាយើងយក y ក្រៃ n បាទ y ក្រៃ n ស្មើប្រព័ន្ធនេះមកអញ្ចឹងនាំឲ្យ y ក្រៃ n បូក1បាទវាស្មើនឹងប៉ុណ្ណេះតាមពិតលំហាត់នេះមិនប្រមាទទេតែគ្រាន់ថាវាវែងឆ្ងាយអញ្ចឹងយើងមិនបានថា y ក្រៃណា n បូក1ស្មើជាមួយនឹង2នេះបាទ y ក្រៃ n បាទអញ្ចឹងវាជាស្វីតូនីមមានអញ្ចឹងយើងទៅរក y ក្រៃ1សិនមក y ក្រៃ1វាត្រូវស្មើជាមួយអីស្មើជាមួយ c2 បាទ p
2ដល់401បាទប៉ុន្តែ C2 របស់យើងរកឃើញហើយនេះ C2 គឺ12បាទអញ្ចឹងខ្ញុំដាក់មកអឺ12ដល់4ណា C1 របស់យើងប្រហែល C1 របស់យើងនេះមក2ដែរអញ្ចឹង2ទៀតចឹង8អញ្ចឹង12ដល់8វានៅសល់4បាទអញ្ចឹងខ្ញុំអាចរក yn បានបាទ n វាស្មើជាមួយនឹង4គុណជាមួយនឹង2បាទគឺ n ដល់1បាទចឹងវាស្មើអីវាស្មើជាមួយនឹង2ស្រីគុណ n បូក1វិញស្មើ4នេះស្មើ2ក្រេបាទចឹងបើសិនជា yn ស្មើប៉ានេះនាំឲ្យណានេះអានេះវាយើងស្មើប៉ានេះខ្ញុំចង់វាជាសមីការ5អញ្ចឹងតាម4និង5យើងអាចរក cn បានបើសិនជាយើងរក cn បានយើងអាចទៅរកn បានណាអញ្ចឹងនេះតាម4និង5ខ្ញុំបានសមីការនេះមកចឹងនៅពេលដែលខ្ញុំគុណអាក្រមនិងសញ្ញាដកអញ្ចឹងវាតើជាយ៉ាងម៉េចអានេះវាស៊ីសងអញ្ចឹងដកដក 2cn + 4cn អញ្ចឹងអានេះសល់ 2cn បាទស្មើអីអញ្ចឹងអានេះខ្ញុំមិនទាន់ស៊ីសងទេគឺ4 n ដកណា2 2n + 1បាទខ្ញុំដាក់ជាសិនមកអញ្ចឹងយើងរកអឺ cn បាទ cn វាសល់4ណា second n អានេះវាដកសម្រួលមួយចឹងសល់ដក2 second n បាទអញ្ចឹងបើសិនជា cn របស់យើងស្មើប៉ុណ្ណេះយើងចាប់ផ្ដើមចេញពីcn យើងតាំងចេញពីកន្លែងនេះបាទ cn តាមតំណែងនេះណាយើងបានខ្ញុំយកតំណែងនេះដាក់ក្រោមមកបាទនេះយើងមានតំណែងនេះអញ្ចឹងនាំមានន័យថាណាអានេះនេះបាទសំទោសចឹងនាំអោយប៉ានេះវាស្មើនឹងអានេះបាទខ្ញុំចង់វាតំណាក់ទំនង6បាទអញ្ចឹងយើងមើលណាអានេះយើងមានតំណាក់ទំនង6ដែរហើយយើងមានអាតំណាក់ទំនង1យូរដែរហើយនោះគឺតំណាក់ទំនង3បាទអញ្ចឹងតាមតំណាក់ទំនង6និងតំណាក់ទំនង3យើងបានប្រព័ន្ធសមីការថ្មីមួយបាទថ្មីមួយទៀតដែលយើងអាចរក vn បានបាទអញ្ចឹងខ្ញុំដាក់នេះមក
ចឹងប៉ណ្ណេះមកនេះប៉ណ្ណេះមកមកចឹងតាមតំណាក់ទំនងថ្មីនេះអញ្ចឹងបើសិនជាខ្ញុំគុណក្រោមជាមួយនឹងដក1ណាយើងគុណតើអានេះវាស៊ីសងអស់ហើយអានេះអញ្ចឹងដក 2VN + 3VN វានៅសល់ VN បាទអញ្ចឹងអានេះខ្ញុំដាក់ model សិនមកបាទតែអានេះទៅដកវិញដក4 second N ដក2 second N បាទអញ្ចឹងអូអានេះឡើងបូដោយសារយើងគុណវានៅសញ្ញាដកបាទនេះអញ្ចឹងអានេះនិងអានេះស៊ីសងទៅវាសល់1បាទអញ្ចឹងយើងសរសេរដោយខ្លីមកគឺយ៉ា VN របស់យើងវាស្មើជាមួយនឹង2 second N + 3 second N + ជាមួយនឹង4 second N បាទនេះបើនេះស៊ីសងទៅយើងទាញ4 second N ជាកតានោះ2ដល់1សល់1បាទអញ្ចឹងនេះគឺជាតម្លៃចុងក្រោយរបស់ suite យើងវាវិញ online ដែរបាទមើលទៅគឺវាវិញឆ្ងាយអញ្ចឹងប្រពន្ធអាចទៀងទាត់បានណាឥឡូវយើងទៀងទាត់ទៅបងប្អូនខ្ញុំទៀងទាត់តែមួយទេបាទអញ្ចឹងនៅពេលដែល n របស់យើងស្មើ1បាទហីមកចុះអត់ចុះអញ្ចឹងបាទអញ្ចឹងនៅពេលដែល n របស់យើងស្មើ1ណា n ស្មើ1នេះ2បូកជាមួយនឹង3វា5 5 4 1 4 9បាទក៏ត្រូវបាទអញ្ចឹងបងប្អូនអាចទៀងទាត់អាផ្សេងទៅអញ្ចឹងនេះគឺជាចម្លើយចុងក្រោយហើយសង្ឃឹមថាបងប្អូនយល់ដែលថារមូលហាត់មួយនេះវាវិញឆ្ងាយបន្តិចបាទវាតាងតតគ្នាមកដើម្បីពង្រួមបានអាចរកចម្លើយឃើញបាទហើយបើបសិនជាបងប្អូនដែលមិនទាន់យល់ច្បាស់ទេបងប្អូនអាចសរសេរជា comment ដាក់នៅក្នុង YouTube channel របស់ខ្ញុំក៏បាននៅក្នុង Facebook page របស់ខ្ញុំក៏បាននៅពេលដែលខ្ញុំឃើញខ្ញុំនឹងឆ្លើយតបទៅវិញបាទខ្ញុំសាកបាត់ចាស់បាទមិនណាអានេះវាជាប់នេះមកកន្លែងបាទអញ្ចឹងវាតម្រូវឲ្យយើងលុបទាំងអស់ដើម្បីកុំឲ្យវាឆ្លងទៅកន្លោះវិញបាទហើយវើតហើយខ្ញុំជឿជាក់ថាបងប្អូនដែលជួយចិត្តលំហាត់កណ្ដុជានឹងចែករំលែកវីដេអូរបស់ខ្ញុំទៅកាន់មិត្តភ័ក្តិឬក៏មិត្តរួមថ្នាក់ផ្សេងផ្សេងដើម្បីគាត់បានចេះទាំងអស់គ្នាហើយ channel របស់ខ្ញុំគឺសម្បូរបែបមានទាំងចម្រៀងមានទាំងកីឡាមានទាំងកណ្ដុបាទចឹងបងប្អូនណាក៏អាចជួយ subscribe ហើយនឹងចែករំលែកវីដេអូរបស់ខ្ញុំបានដែរអញ្ចឹងយើងទៅមើលវីដេអូសំទោសលំហាត់ទី2បាទចែកលំហាត់ទី2គឺវាផ្លែកពីមុនត្រង់ថាអញ្ចេះវាផ្លែកត្រង់ថាវាបូក D ទេណាប៉ុន្តែមានលំហាត់ទូចមួយដែលខ្ញុំបរៀនឡើងមកវាបូក D ដែរបាទអញ្ចឹងអាចសម្រាប់លំហាត់នេះបើសិនជាវាបូក D ដែរយើងនឹងធ្វើតាមលំនាំដោយលំហាត់នេះដែរបាទអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមបណ្ដោយទៅបើកុំអោយវាយូរអញ្ចឹងបើសិនជាបងប្អូនមានតំណែងតំណងដូចនេះហើយយើងពួកយើងអាចតាងចេញទេកាលណាមានតម្លៃលេខសុទ្ធចេះអញ្ចឹងយើងត្រូវរក VN + 1បាទ + 3បាទ + 3នេះវាពីព្រោះអីពីព្រោះថា
ឥឡូវខ្ញុំធ្វើសិនហើយចាំយកប្រពន្ធថាទៅអានបុក3បាទឥឡូវខ្ញុំដាក់សញ្ញានាំឲ្យវាអានបុក3វាស្មើជាមួយនឹង7វាអានបុក2បាទដកជាមួយនឹង10វាអានបុក1បុក12ចង្គូមណាដែលយើងរងអានេះវាព្រោះថាដល់ពេលដែលយើងយក UN បូក3ដល់ UN បូក2វាដាច់អាកន្ទុយនេះបាទវាបូកដល់នេះវាស៊ីដែរអាកន្ទុយនេះអស់បាទអញ្ចឹងនាំឲ្យអានេះដកជាមួយនឹងប៉ានេះមកអីយ៉ាបាទអញ្ចឹងដល់ពេលដល់ប៉ានេះស្មើអីអញ្ចឹងខ្ញុំសូមចាប់ជាកតាដែលសារ12នេះវាស៊ីសងគ្នាអស់ហើយអញ្ចឹងវាខ្ញុំចាប់ជាកតាទៅវា7បាទនេះវាអានបូក2បាទបូក2វាត្រូវដកជាមួយនឹងអានេះវាអានបូក1បាទរីហើយអានេះវាដក10ខ្ញុំទាញ10ជាកតាអញ្ចឹងវាអានបូក1បាទដកជាមួយនឹងUN បាទមានតែប៉ុណ្ណេះទេដោយសារអានេះវាដាច់អស់ហើយអញ្ចឹងអានេះវាចាប់មួយនេះអានេះចាប់មួយនេះបាទអញ្ចឹងបានរកប៉ុណ្នេះយើងចាប់ផ្ដើមយក suite ថ្មីមួយមកជំនួសតើបើសិនជាយក TN ស្មើប៉ុណ្នេះបាទអញ្ចឹងមានន័យថា TN បូក1បាទស្មើប៉ុណ្នេះអត TN បូក2គឺស្មើនឹងប៉ុណ្នេះដែរបាទយើងធ្វើកំណើនវាអញ្ចឹងយើងមិនបានតម្រង់នៃ suite ថ្មីគឺអត T ណា N បូក2ស្មើឥឡូវខ្ញុំបោះវាទៅនោះទៅដើម្បីឲ្យវាចូលរៀងជាសម័យកាលហើយបាទអញ្ចឹងអានេះវាដ7 TN + 1បាទអញ្ចឹងអានេះបោះតោះទៀតទៅជា + 10 TN បាទស្មើ0បាទអញ្ចឹងមកដល់កន្លែងនេះយើងចាប់ផ្ដើមយកសម័យកាលសម្គាល់របស់វាគឺ H ណាការ៉េដក7 x បូក10ស្មើ0មកតែប្រព័ន្ធនេះយើងអាចណារករឹសរបស់វាបើសិនជាយើងយក x ស្មើប្រមាណ x ស្មើ2អានេះ4 14 2 7 14ចឹង x ស្មើ2ណាអញ្ចឹងវាបានយ៉ាងម៉េចបាន x ដកជាមួយនឹង2 x តជាមួយនឹង 5x + 10នេះស្មើ0អញ្ចឹងយើងចាប់ផ្ដើមបដុំវាទៅវាទៅជាអូខ្ញុំភ្លេចមែនបដុំទេអានេះយើងរករើសមួយទៀតបាទអញ្ចឹងយើងទាញអានេះយើងទាញ 2x ជាកតាទៅ 2x ជាកតា
កាលណាតែយើងទាញពីអីជាកតានេះវានៅសល់អេងអូសន្ទុះទាញអីជាកតាទេអានេះវាតែ h.2 បាទអានេះបើសិនយើងទាញ5ជាកតាដែរតើសល់ h.2 មក0ចឹងនេះយើងទាញបានថា h.2 កតាឲ្យh.5 បាទស្មើ0ចឹងសមីការនេះមានរឹស2គឺ h ណាស្មើ2និង h ស្មើ5បាទឥឡូវយើងសិក្សាទៅចំពោះ h ស្មើ2 h ស្មើ2អានេះយើងយកអានេះមកឆ្នៃបាទនេះពួក h ស្មើ2អានេះខ្ញុំដាក់ចេះមកអានេះខ្ញុំដាក់អពីហើយនេះធៀបពិតគឺវាអញ្ចឹងរួចហើយខ្ញុំបោះត្រូវការបោះមកនេះអញ្ចឹងអានេះវាទៅជាបូកវិញបាទអញ្ចឹងខ្ញុំដាក់ចេះមកនេះអញ្ចឹងរួចហើយយើងត្រឡប់ទៅដើមវិញយើងចាប់ផ្ដើមចាញ់ពីអញ្ញត្តិអញ្ចឹងយើងត្រឡប់ទៅទេវិញតើវាបានអីនាំឲ្យណាt n + 2 ដល់2 t n + 1ស្មើជាមួយនឹង5 t ណា n + 1ដល់2 t n បាទនេះបាទអញ្ចឹងបានប៉ុណ្ណេះមកយើងចាប់ផ្ដើមយក x n ចុះបាទដើម្បីយកកាន់តែឃើញរៀងច្បាស់ថាវាជាស្វីតអីបាទតែធៀបពិតយើងមើលនឹងភ្នែកយើងដឹងថាវាជាស្វីតធូននេះមានបាទអញ្ចឹង hn + 1បាទវាប្រកាសជាស្មើប៉ុណ្ណេះបាទអញ្ចឹងនាំឲ្យណា hn + 1ស្មើជាមួយនឹងប្រមាណ 5hn បាទចឹងយើងរក x1 បាទ x1 វាស្មើជាមួយនឹង t2 បាទ 2.2t1 ប៉ុន្តែ t2 របស់យើងស្មើអីបាទ t2 របស់យើងចាញ់ពីណា t របស់យើងនេះវាចាញ់ពី u3 ដល់ u2 បាទ u3ដល់អមែនដល់អ៊ុយ2ទេដល់បាទត្រូវហើយដល់អ៊ុយ2បាទអ៊ុយ2ប៉ុន្តែអ្វីដែលគេឲ្យមានដល់អ៊ុយ2ហើយយើងត្រូវរកអ៊ុយ3សិនបាទអញ្ចឹងតាមទំនាក់ទំនងនេះឥឡូវខ្ញុំរកអ៊ុយ3ចេញពីកន្លែងនេះហើយអញ្ចឹងអ៊ុយ3របស់យើងស្មើប្រមាណអ៊ុយ3វាស្មើជាមួយនឹង7អ៊ុយ2ដល់10អ៊ុយអ៊ុយ1បាទបូក12ចឹងស្មើអីវាស្មើជាមួយនឹង7គុណជាមួយនឹង4ដកជាមួយនឹង10គុណជាមួយនឹង2បូក12ចឹងស្មើប្រមាណអានេះ28 28ដក20 38 8បូក12វា
20វិញបាទចុះស្មើ20ចឹងអុយ3វិញស្មើ20ចឹងកន្លែងនេះវាស្មើជាមួយនឹង20ដកជាមួយនឹងអុយ2របស់យើងគឺប្រហែល4បាទដកជាមួយ4វាស្មើជាមួយនឹង16បាទចឹងបើទេ2ស្មើ16យើងរកទេ1ម្ដងទេ1គឺផ្ដើមចេញពីកន្លែងដូចគ្នាគឺអុយ2ដកអុយ1បាទអុយ2ដកអុយ1ស្មើប្រមាណ4ដក2ស្មើ2អញ្ចឹងនាំឲ្យបាទអឺម x1 របស់យើងបាទវាស្មើទេ2គឺស្មើ16ដក2ទេ1អញ្ចឹង2ទេ1ទេ1វាស្មើ2អញ្ចឹង4ណាអញ្ចឹងវាថា16ដល់4សល់12បាទអញ្ចឹងនាំឲ្យបាទអ xn របស់យើងស្មើអីវាស្មើជាមួយនឹង12គុណជាមួយនឹង5បាទគុណ n ដល់1បាទអញ្ចឹងបើសិនជា xn របស់យើងស្មើប៉ុណ្ណេះនាំឲ្យ tn របស់យើងយើងអាចរកបានដែរតើតើជួបសមីការមួយទៀតអញ្ចឹងស្មើនឹងប៉ុណ្ណេះបាទអញ្ចឹងខ្ញុំចង់វិជាសមីការមួយសិនតើហើយយើងសិក្សាចំពោះអឺ x ស្មើ5បាទអញ្ចឹងបើ x ស្មើ5ខ្ញុំយកអានេះមកច្នៃដូចគ្នាបាទខ្ញុំយកពីកន្លែងនេះមកឆ្នៃមកបាទអញ្ចឹងគ្រាន់តែខ្ញុំបំបែកឲ្យមើលចេញ5ចានេះខ្ញុំដាក់ដក5អានេះខ្ញុំដាក់ដក 2x បាទតែ CV ឲ្យជួរៀងអញ្ចឹងទៅពេលខ្ញុំទាញអានេះវាត្រូវដក5ព្រោះខ្ញុំទាញដក2ចេញអញ្ចឹងអានេះគឺចេះបាទអញ្ចឹងខ្ញុំត្រូវការបោះម្នាក់អានេះឡើងបូកណាអញ្ចឹងខ្ញុំដាក់ចេះមកចឹងយើងត្រឡប់ទៅសមីការដើមវិញបាទចឹង x នេះវាចាប់ផ្ដើមចេញពីអីណា x នេះវាចេញពី t នេះកន្លែងនេះចឹងអានេះទៅជា t ណា n + 2 ដល់5ណា t n + 1ស្មើជាមួយនឹង2អូអានេះដកណាមិនបូកទេn + 1 ដល់ 5 tn អញ្ចឹងបើសិនជាយើងយក e^n បាទមកប៉ុណ្ណេះដើម្បីឲ្យវាចូលរៀងយើងស្រួលមើលបាទអញ្ចឹងមកថា e^n + 1ស្មើនឹងប៉ុណ្ណេះអញ្ចឹងនាំឲ្យណា e^n + 1ស្មើជាមួយនឹង 5e^n អញ្ចឹងវាជាស្វីតូនីមិតអញ្ចឹងយើងរក e^1 e^1 ស្មើប្រមាណ e^1 វាស្មើជាមួយនឹង t1 បាទ
អសន្ទុះទេ2ទេ2ដល់5ទេ1បាទេទេ2យើងរកឃើញ16ណានៅកន្លែងនេះព្រោះយើងផ្ដើមចេញពីកន្លែងនេះណាសំខាន់គឺយក x នេះចំនួនដល់ទេបាទអញ្ចឹងចេញមកវិញគឺទេអញ្ចឹងទេនេះយើងរកឃើញហើយទេ2ស្មើ16អញ្ចឹងខ្ញុំដាក់មក16ដកជាមួយនឹង5គុណជាមួយនឹងកន្លែងនេះទេ1អញ្ចឹងទេ1យើងស្មើ2បាទអញ្ចឹង2អញ្ចឹងគឺ16ដក10គឺទៅស្មើ6បាទអញ្ចឹងពីកន្លែងនេះយើងអាចរកy n បានដែលស្មើជាមួយនឹង6គុណជាមួយនឹងនេះណា5ស្មើគុណ n ដល់1អញ្ចឹងបើសិនជាយើងរក y n បានអញ្ចឹងមិនថាអានេះគឺយើងរកបានដែរនេះបាននឹងប៉ុណ្ណេះនេះអានេះទេអានេះមានអញ្ញត្តិដូចគ្នាអញ្ចឹងខ្ញុំចង់2អញ្ចឹងតាមសមីការ1និង2យើងអាចរក tn បានសំទុះសម្រាប់សំលេងរំខាននេះឥឡូវនេះបើសិនជាខ្ញុំគុណអាក្រោមនឹងដកអញ្ចឹងអានេះវាស៊ីសងអស់ហើយអានេះណានេះចានវាសល់ 3TN បាទ 3TN វាស្មើនឹងប៉ុណ្ណេះ 10នឹងប៉ុណ្ណេះអញ្ចឹងដល់ពេលដែលយើងរក TN តើវាមិនចែកបាទអានេះវាទៅជា4បាទគុណជាមួយនឹងអឺ5គុណអណ្ដោ1អានេះវាមិនដកជាមួយនឹងអូឆាប់សំទុះកន្លែងនេះគឺ2បាទគឺកន្លែងនេះវាចេញ2មិនមែន5ទេបាទអាសានេះមានគុណ2បើយើងយកនេះស្មើប៉ុណ្នេះស្មើប៉ុណ្នេះមានគុណ2នេះអញ្ចឹងអានេះវាស្មើជាមួយនឹង2សគុណអណ្ដោ1នេះអស់សំទោះនេះ6ត្រូវហើយនេះខ្ញុំដូរខ្ញុំដូរទៅកន្លែងនេះទេនេះបាទអញ្ចឹងអានេះគឺខ្ញុំខុសកន្លែងនេះសំទោះអញ្ចឹងអានេះសម្រួលមក6ចែក3បាន2អញ្ចឹង2គុណ2គុណ n ដល់1អញ្ចឹងសល់2គុណ n ណានេះបាទអញ្ចឹងបើសិនជា tn បើយើងស្មើប្រព័ន្ធនេះ tn ចេញពីណានេះបាទចេញពីប៉ុណ្ណេះតាមត្រកទំនងនេះណាអញ្ចឹងតាមទំនាក់ទំនងនេះយើងមិនបានណាបាទបាទនេះស្មើប៉ុណ្ណេះបាទស្មើប៉ុណ្ណេះមក
ហើយបណ្ដាកន្លែងនេះបងប្អូនមិនបាច់ទៅរកអេវិនឆ្ងាយទៀតទេដែលស្អាតដឹងចេះហើយបងប្អូនធ្វើផតដកវាត្រង់ថាក្នុងករណីដែល n ស្មើ1ចឹងអានេះវាបានយ៉ាងម៉េចលក្ខណៈផ្កាយហ៎ផ្កាយចាំមកចឹងថាអ៊ុយ2ដកអ៊ុយ1ស្មើអីអានេះវាស្មើជាមួយនឹង4គុណជាមួយនឹង5សេគុណ0បាទរហូតដកជាមួយនឹង2សេគុណ1បាទអូចឹងចំណានេះទៀតអ៊ុយ3ដកអ៊ុយ2វាស្មើជាមួយនឹង4គុណជាមួយនឹង5សេគុណ1បាទព្រោះ n ស្មើ2ណា n ស្មើ2អានេះ3អានេះ1អានេះ0អានេះ1នេះ1 2ចឹងវា2សេគុណ2អើខ្ញុំធ្វើរហូតចឹងមកចុចចុចចាស់មកចឹងអ៊ុយណាខ្ញុំចូលដល់ត្រាំអ៊ុយ n ដក v n ដក1បាទស្មើជាមួយនឹង4គុណជាមួយនឹង5សេគុណអីឥឡូវបងប្អូនមើលកន្លែងនេះអានេះអានេះហា1អានេះ0ខុសគ្នាមួយតួអានេះ2អានេះ1យើងខុសគ្នាមួយតួអញ្ចឹងបើសិនជាចាំមើលណាអានេះ2អានេះ1មកថា2ដក1ស្មើ1អានេះ1ដក1ស្មើ0ចេះវាដក1រហូតអញ្ចឹងអានេះ UN ដក1វាដក1ទៀតទៅជា N ដក2កន្លែងនេះណាបាទអដកជាមួយនឹងអញ្ចឹងមើលនេះអានេះ1អានេះ1អានេះ2អានេះ2អញ្ចឹងបើអានេះដល់ Nដក1អានេះវា2សេគុណ n ដក1តួបាទកន្លែងនេះអញ្ចឹងបើសិនជាយើងបូកចូលគ្នាទាំងអស់ទៅបាទអញ្ចឹងបើសិនយើងបូកចូលគ្នាវាមិនស៊ីអញ្ចឹងវាស៊ីអញ្ចឹងស៊ីអញ្ចឹងស៊ីអញ្ចឹងទាំងអស់អញ្ចឹងចុងក្រោយវាសល់តែ u n ដក u 1បាទស្មើជាមួយនឹង4ខ្ញុំស៊ីចេះសិនអញ្ចឹងវាទៅជា5ណាសេគុណ0បូក5សេគុណ1បូករហូតមកអានេះវាទៅជា5គុណ n ដក2បាទឥឡូវយើងគិតមើលទៅលើ2ម្ដងអញ្ចឹង2នេះវារត់រហូតអញ្ចឹងមានន័យថា2សេគុណ1បូកជាមួយនឹង2សេគុណ2បូកចុចចុចរហូតវា2សេគុណ n ដក1បាទចឹងនេះគឺសត្វតែជាស្វីធូនីមានឥឡូវយើងចេះរូបមន្តស្វីធូនីមានហើយអានេះ4ណាចឹងអានេះវាសល់អីអានេះមិនអ៊ុយ1វាមិន1ផលធៀបរួមវាមិន5ចឹងវាអ៊ុយ1គឺមកថា1ណាមិនដាក់ទេកតាអើយណាគួយវាគឺ5សេគុណ n ប្រែ n នេះគឺ n ដក2តួអញ្ចឹងវាថា5សេគុណ n ដក2ដក1អសន្តអានេះដក2ដក1លើ5ដក1អញ្ចឹង5ដក1សល់4អញ្ចឹង4សល់9នេះអស់ហើយអនាគតតើអញ្ចឹងអានេះវាមានតួទី1វាគឺ2ណាបាទឥឡូវខ្ញុំដាក់តួទី1វាគឺ2
គុណជាមួយនឹងគួយរបស់វាគឺពីរដែរណាគួយជួនអិនគឺតែនេះគឺជាជំនន់តួរបស់វាណាអិនក្នុងរូបមុននេះគឺជំនន់តួរប៉ុន្តែជំនន់តួរនៅត្រីគឺអិនដល់មួយអញ្ចឹងគឺថាពីរហើយគុណអិនដល់នេះដល់មួយលើ2ដល់1អញ្ចឹង2ដល់1គឺហ្មងវាមួយហ្នឹងហើយបាទអញ្ចឹងខ្ញុំសេតតទៀតអានេះសម្រួល4អស់ណាវានៅសល់តែ5 second and ដល់2 5 second and ដល់2នេះអូសំទោសអានេះរសាខ្ញុំភ្លេចគិតចំនួនតួបាទគិតតួនេះខុសអញ្ចឹងពី1ដល់ n ដល់2 n ដល់2តួអញ្ចឹងបូមតួទៀតនេះ n ដល់1តួបាទនេះកន្លែងនេះគឺ n ដល់1តួតែអានេះគឺត្រូវហើយបាទដូចយើងរាប់អញ្ចឹងពី1ដល់10គឺ10តួប៉ុន្តែដល់ពី0ដល់10គឺ11តួមាន11លេខបាទអញ្ចឹងនេះវាដល់ប៉ុនេះដល់1ដកណាអានេះគុណដល់វា2សេគុណអានបាទអានេះគុណចូលបូក1បាទអូបូក2បាទបូក2អញ្ចឹងយើងស៊ីសងទៅនាំឲ្យណា VN ហ៎ VN អានេះយើងមិនបោះអានេះម៉េះទៀតបាទបោះម្នេះមិនទៅជាបូកអញ្ចឹងអានេះខ្ញុំសរសេរចេះមកមានន័យថាអានេះដកណាប៉ុននេះអានេះមិនត្រូវជាសំសល់បូក1បូក1វាបូកជាមួយនឹងអ៊ុយ1បាទប៉ុន្តែអ៊ុយ1របស់យើងស្មើប្រមាណអ៊ុយ1របស់យើងដូចស្មើ2ណានេះអ៊ុយ1របស់យើងស្មើ2អញ្ចឹងមានន័យថាបូកជាមួយ2ថែមទៀតចឹងចុងក្រោយយើងបានស្មើ3បាទបងប្អូនអាចទៀងទាត់បានបាទអញ្ចឹងនេះគឺជាចម្លើយចុងក្រោយរបស់ Sweet VN យើងនេះវាអានេះមិនសូវជាវែងប៉ុន្មានទេតែវារៀងប្រមាណដែរបាទចឹងកន្លងមកគឺយើងធ្លាប់ជួបច្រើនតែប៉ុណ្ណេះទេសម្បីតែក្នុងសភើរបស់ក្រសួងក៏ប៉ុណ្ណេះដែរប៉ុន្តែបើសិនជាមានអានេះយើងត្រូវឆ្នៃតាមវិធីនេះមកបាទចឹងអរគុណច្រើនហើយគិតថាបងប្អូនយល់សម្រាប់ការបកស្រាយនេះហើយបើសិនជាពួកមកគិតថាការបង្រៀនរបស់ខ្ញុំនេះមិនសូវច្បាស់ទេមិនក្បោះក្បាយទេបងប្អូនអាចសរសេរជា comment សួរបន្ថែមមកហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅវិញនៅពេលដែលខ្ញុំឃើញcomment ឬក៏សំណួររបស់បងប្អូនណាអញ្ចឹងនៅវីដេអូក្រោយគឺខ្ញុំចេញមករៀងទៀតគឺបានហើយសម្រាប់ Sweet នេះហើយយើងនឹងរៀនតបាទអញ្ចឹងជាចុងក្រោយអ្វីដែលខ្ញុំចង់បានពីបងប្អូននោះគឺខ្ញុំចង់ឲ្យបងប្អូនចូលទៅក្នុង YouTube Channel របស់ខ្ញុំបាទchannel របស់ខ្ញុំដែលមានឈ្មោះថា Eman Learning នេះជួយ subscribe ផងសម្រាប់បងប្អូនដែលប្រើ account Gmail ប
ប៉ុន្តែសម្រាប់ពូនពូននឹងប្រើកូន Gmail ហើយអាចចូលទៅក្នុង Facebook Page របស់ខ្ញុំដែលមានឈ្មោះដូចគ្នាគឺ Emans Learning នេះហើយសង្ឃឹមថាពូនពូននឹងចូលចាក៏ដូចជាចែករំលែកនឹងចូលមើលវីដេអូរបស់ខ្ញុំទាំងអស់បាទព្រោះក្នុង Channel របស់ខ្ញុំគឺជា Channel មួយដែលថាវាចម្រុះមានទាំងកណិតជាមានទាំងចម្រៀងមានទាំងកីឡាអញ្ចឹងបងប្អូនជួយចែករំលែកចូលមើលបានច្រើនទាំងអស់គ្នាបាទកុំ subscribe ហើយចោលបាទគឺយើងឧស្សាហ៍ជួយចូលមើលផងបាទប៉ុន្តែខ្លះគាត់ subscribe ហើយចោលអញ្ចឹងវាបើថាអត់បានទទួលបានចំណេះដឹងថ្មីបើសិនយើង subscribe ហើយចូលមើលហើយទទួលបានចំណេះដឹងថ្មីតាក់ទងជាមួយនឹងលំហាត់ដែលខ្ញុំបង្កើតបន្ថែមឬក៏ស្ដាប់ចម្រៀងឯកសារនេះឬក៏មើលកីឡាអញ្ចឹងបាទចាអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទ